សួស្តីបងប្អូនខាងក្រោយនេះគឺជាផ្ទះចម្ការនិងមានដងព្រែកហើយនេះគឺជាសកម្មភាពដែលពួកខ្ញុំបានទៅលេងនៅផ្ទះចម្ការរបស់បងខ្ញុំផ្ទាល់តែម្ដងនេះគឺជាសកម្មភាពដែលពួកខ្ញុំទៅលេងហើយក៏ជាទេសភាពមួយដែលស្អាតជិះពីភ្នំពេញមកដល់កន្លះម៉ោងហើយនេះគឺជាសកម្មភាពប្លែកៗដែលពួកខ្ញុំបានទៅលេងបន្តតែម្ដងនេះជាដងផ្លូវទៅប្រលានយន្តហោះថ្មីហើយនេះគឺជាសកម្មភាពពួកខ្ញុំមកញ៉ាំអីចូលនៅក្នុងផ្ទះហើយពួកខ្ញុំក៏មានកម្មវិធីធ្វើត្រីប្រហិតចៀនញ៉ាំហើយខាងក្រោយនេះគឺជាបឹងបាទហើយនេះគឺជាសកម្មភាពដែលពួកខ្ញុំបានទៅលេងផ្ទះតែម្ដងនេះជាផ្លូវដែលខ្ញុំអាសាជិះហើយនេះគឺជាទឹកជាផ្លូវស្អាតដែលពួកខ្ញុំបានទៅលេងផងដែររៀងក្តៅតិចបងប្អូននេះគឺជាសកម្មភាពតនេះខ្ញុំបានចូលទៅញ៉ាំបាយដោយសារថាមេឃរៀងចង់ភ្លៀងណាស់ដែរហើយពួកខ្ញុំក៏បានដើរចូលទៅក្នុងផ្ទះដើម្បីធ្វើកម្មវិធីញ៉ាំជួបជុំបងប្អូនហើយខាងក្រោយមានក្នុងទ្វារចូលនេះគឺជាអ្នកម្ដាយចាស់នៅផ្ទះចម្ការនេះជាផ្ទះតូចពីមុនផ្ទះតូចពីមុននេះគឺផ្ទះថ្មីឥឡូវនេះហើយបងប្រុសបងស្រីគាត់បានធ្វើផ្ទះនៅចម្ការផ្ទាល់តែម្ដងហើយនេះគឺសកម្មភាពផ្លូវដែលចូលមកពីប្រលានយន្តហោះថ្មីហើយនេះគឺជាខ្លងទ្វារពួកខ្ញុំចូលទៅខ្ញុំដើរខាងក្រោយខ្ញុំដើរទៅក្រោយដើម្បីថតទេសភាពនៅក្នុងផ្ទះតែម្ដងហើយនេះគឺជាសកម្មភាពដែលពួកខ្ញុំបានទៅលេងពួកខ្ញុំខានទៅលេងផ្ទះហ្នឹងខ្ទង់ជារយៈពេលតាំងពីខ្ញុំប្រឡងកម្មវិធី Mr. Majestic រដូវកាលទីបើជារដូវកាលទី3នេះគឺជាសកម្មភាពបន្តទៀតដែលខ្ញុំបានទៅថតផ្ទះចម្ការនិងកម្មវិធីបងប្អូនដែលគាត់មកលេងផ្ទះបងប្រុសបងស្រីផ្ទាល់តែម្ដងនៅវេលាពេលនេះទេសភាពក៏ស្អាតណាស់ដែរហើយនេះរៀងក្តៅតិចហ៎បងប្អូនបាទហើយវិធីទៀតខ្ញុំទៅថតជាមួយនឹងផ្កាមានដើមមានដែលគាត់កំពុងតែមានក្តឹបមានផ្លែមានផ្កាផ្ទាល់តែម្ដងបាទតោះទៅមើលក្តឹបមាននិងផ្កាមានតតែម្ដងនេះបាទគឺជាលទ្ធផលដែលផ្កាមានក៏ច្រើនផ្ទាល់តែម្ដងមានក៏ច្រើនផ្កាក៏ច្រើនផ្ទាល់តែម្ដងនៅផ្ទះចម្ការផ្ទាល់តែម្ដងបាទបន្ទាប់ពីយើងបានមើលមាននិងផ្កាមានរួចហើយយើងក៏បែរទៅមើលផ្កាខ្នោម្ដងទៀតឬក៏ដូចជាផ្លែខ្នោម្ដងទៀតនោះគឺជាក្មួយពេជ្របាទក្មួយពេជ្រនៅក្បែរខ្ញុំរហូតឲ្យតែខ្ញុំទៅលេងផ្ទះចម្ការមួយពេជ្រក៏នៅចិត្តរហូតបាទហើយនេះក៏យើងទៅមើលថតសកម្មភាពដែលខ្ញុំមើលនេះឃើញផ្លែខ្នោ2ដែលនៅផ្លែខាងចុងមែកផ្ទាល់តែម្ដងវែងណាបងប្អូននៅផ្ទះចម្ការបាទនៅជាប់ផែងផ្ទះផ្ទាល់តែម្ដងហើយនោះជាខាងនោះគឺជាចម្ការជាខាងនេះគឺផ្ទះបន្ទាប់ពីថតខ្នោហើយយើងទៅថតអ្នកម្ដាយគាត់យកទឹកជ្រលក់ទឹកអីឲ្យក្មួយចៅដែលគាត់បានមកលេងផ្ទះតម្ដងនេះគឺជាប្រហិតចៀនដែលពួកខ្ញុំចៀនប្រហិតផ្ទាល់តែម្ដងអាចញ៉ាំប្រហិតជាមួយនឹងពួកខ្ញុំបាននេះគឺជាប្អូនលើកាលទី3បាទហើយក៏ពួកខ្ញុំបានមកលេងនៅផ្ទះចម្ការផ្ទាល់តែម្ដងហើយនេះគឺជាសកម្មភាពបងប្រុសពៅដែលគាត់ចៀនប្រហិតនឹងផ្ទាល់តែម្ដងនេះគឺជាអ្នកម្ដាយគាត់អង្គុយមើលកូនចៅដែលមើលមកលេងនៅផ្ទះចម្ការផ្ទាល់តែម្ដងគាត់សប្បាយចិត្តដែលពួកខ្ញុំបានទៅលេងខ្ញុំខានទៅលេងជិត1ឆ្នាំហើយតាំងពីខ្ញុំប្រឡងកម្មវិធីមកហើយខ្ញុំក៏បានទៅជួបគាត់ហើយក៏ដូចជាសប្បាយរីករាយជាមួយពួកគាត់ហើយនេះគឺនៅបញ្ញាក៏ឃើញកាមេរ៉ារត់បាត់ប្រុចហើយបន្ទាប់មកក៏នៅជាមួយនឹងក្មួយពេជ្រពុកមួយពេជ្រឲ្យតែខ្ញុំនៅណាគឺក្មួយពេជ្រនៅហ្នឹងហ្មងហើយនេះគឺជាសកម្មភាពមួយចំនួនដែលខ្ញុំបានមកលេងផ្ទះហើយនេះគឺជាកូនចៅរបស់បងខ្ញុំផ្ទាល់តែម្ដងហើយគឺជាសកម្មភាពមួយដែលខ្ញុំបានទៅលេងនៅក្នុងផ្ទះចម្ការផ្ទាល់តែម្ដងនេះធ្វើប្រហិតចៀនញ៉ាំផ្ទាល់តែម្ដងដែលគាត់បានយកត្រីហើយធ្វើត្រីហើយចៃដន្យពួកខ្ញុំទៅគាត់មាន
អាហារទទួលទាំងអត់ពួកខ្ញុំអត់ទាន់បានប្រាប់គាត់ថាពួកខ្ញុំទៅទេដើម្បី surprise គាត់ថាខ្ញុំបានទៅលេងខ្ញុំខានទៅលេងគាត់យូរហើយអញ្ចឹងណាហើយនេះគឺជាបងប្រុសពៅគាត់ជៀនហើយនោះគឺជាបងប្រុសបងស្រីដែលគាត់បានមកលេងអញ្ចឹងណាហើយបាយបាយអរគុណច្រើន